ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកតបទៅនឹងបងប្រុសនៅខាងកោះក្របីពីមូលហេតុទឹកបាទកដោគាត់ត្រូវទឹកឃ្លៀងខ្យល់បោកបោកខ្លាំងឃ្លៀងខ្លាំងទៅកដោគាត់ងាប់អញ្ចឹងយើងមកសម្រាយថាតើទឹកអ្វីខ្លះដែលអាចប្រើបានទៅលើកដោហើយទឹកអ្វីខ្លះដែលគ្រោះថ្នាក់ទៅលើកដោអញ្ចឹងដើម្បីទទួលបានទិន្នផលខ្ពស់បងប្អូនត្រូវយល់អំពីចំណុចនីមួយនីមួយមិនមែនគ្រាន់តែឃើញគេចិញ្ចឹមយើងអាចធ្វើបានទេយើងត្រូវដឹងតាំងពីទឹកអ្វីអាចយកមកលាងស្លឹកឈើបានទឹកអ្វីដែលมันអាចប៉ះពាល់បានទឹកអ្វីដែលធ្វើឲ្យកដោបយើងខ្សោយមូលហេតុអីកដោបយើងគ្រាន់តែត្រូវទឹកនឹងសោះបកាច់ខ្សោយងាប់ពេញទ្រូងបាទតោះយើងទៅឆ្លើយនឹងសំណួរ3យ៉ាងហ្នឹងថាទឹកអ្វីអាចប្រើបានទឹកអ្វីมันអាចប្រើបានបាទនៅមុខពុកម៉ែបងប្អូននេះគឺជាស្មៅបាទតិចទៀតយើងនឹងយកទឹកនឹងមកបាញ់លើស្មៅដើម្បីឲ្យបងប្អូនមើលទាំងអស់គ្នាអញ្ចឹងឥឡូវយើងមានសំណួរ3យ៉ាងសំណួរទី1គាត់សួរខ្ញុំថាតើទឹកបន្លែបៃតងគឺជាទឹកអ្វីថ្នាំឬក៏ធម្មជាតិណាសំណួរទី2គាត់សួរថាទឹកអ្វីខ្លះដែលយើងអាចប្រើជាមួយនឹងទឹកបន្លែបៃតងបាញ់ឲ្យកដោបស៊ីបានសំណួរទី3គាត់សួរថាហេតុអ្វីកដោបត្រូវទឹកឃ្លៀងបែរជាងាប់អស់បាទអញ្ចឹងតោះយើងទៅជួបគ្នានៅ3សំណួរនេះដើម្បីឲ្យការចិញ្ចឹមកដោបអាជីវកម្មកដោបនេះទទួលបានទិន្នផលខ្ពស់សូមបងប្អូនតាមដានវីដេអូហើយជួយ Share បន្តដើម្បីបានទៅដល់បងប្អូនយើងផ្សេងទៀតដែលគាត់មិនទាន់បានមេរៀនដែលច្បាស់លាស់តាក់ទងនឹងការចិញ្ចឹមកដោបនេះកុំធ្វើស្មានតែស្មានងាប់អស់ហើយបាទហើយមើលដោយផ្ដោតមើលដោយស្ដាប់ឲ្យច្បាស់ថាខ្ញុំនិយាយអ្វីពេលដែលពុកម៉ែបងប្អូនធ្វើទៅហើយកុំឲ្យខុសបាទមិនមែនគាត់តែឃើញស្មៅប៉ុណ្ណឹងខ្ញុំយកមកបាញ់ប៉ុណ្ណឹងអត់បានស្ដាប់ហេតុផលអត់ស្ដាប់អំណះអំណានយកទៅធ្វើខូចដល់ពេលយើងស្រាយជ្រាវទៅគឺយើងធ្វើអត់ត្រូវបាទតោះយើងទៅឆ្លើយតបពីសំណួរទី1របស់បងប្អូនយើងទាំងអស់គ្នាបាទឥឡូវយើងមកមើលស្គាល់នេះជាទឹកបន្លែដែលខ្ញុំតែងតែជីវជូនបងប្អូនយើងយកទៅប្រើហើយហើយតែងតែផ្ដល់ recommend មកវិញថាល្អក៏ទៅគាត់ទទួលបានទិន្នផលខ្ពស់តែយើងមិនមែនប្រើសុទ្ធទេគឺយើងលាយជាមួយទឹកណាបងប្អូនណាបាទយើងប្រើឲ្យត្រូវទៅតាមការណែនាំទៅតាមមេរៀនក៏ដូចជាការដែលខ្ញុំជម្រាបជូនមុននឹងប្រើនោះបងប្អូននឹងទទួលបានទិន្នផលខ្ពស់បាទអញ្ចឹងខ្ញុំឆ្លើយតបបងប្អូនសួរថាទឹកបន្លែបៃតងគឺជាអ្វីអញ្ចឹងខ្ញុំបញ្ជាក់ជូនបានថាវាជាទឹកបន្លែធម្មជាតិ 100% ជួយឲ្យកដោបយើងធំលឿនសក់បានល្អកាត់បន្ថយមិនស៊ីគ្នាមានន័យថាធ្លាប់ស៊ីពេញមុខនៅស៊ីប្រហែលជា 0.1% 1000កដោបឃើញស៊ី1ឬ2បាទហើយឃើញកដោបខំមុខដាច់មុខអស់គឺកាត់បន្ថយការខំមុខលហែកបាទតាកតងនឹងវ័យចាប់គូលែងខ្សោយដោះស្លាបដោះអាកមិនតក់មកទុយមួយស៊ីចំណីបានច្រើនមានកម្លាំងចាប់គូដាក់ពូជបានច្រើនប្រមូលផលលក់ម៉ួយទៅសើថាកដោបយើងមានធំធំល្អហើយបំពងទៅឡើងបំពងឡើងនឹងមានថាកដោបដែលត្រូវបានកដោបដែលម៉ួយត្រូវការអញ្ចឹងដើម្បីឲ្យអស់មន្ទិលថាទឹកនឹងវាពុលឬក៏គីមីឬក៏ធម្មជាតិបាទសំដែងសេចក្តីទៀងត្រង់ការពុតទាំងអស់គ្នាបងប្អូនណាបាទនេះបងប្អូនមើលអូខេយើងមើលទាំងអស់គ្នាឥឡូវកុំឲ្យវាក់ពេកខ្ញុំលឹតឲ្យមើលហ្មងស្មាតោសនិយាយពាក្យលឹតតិចណាបាទទោះវាមានក្លិនមិនឈ្ងុយឆ្ងាញ់ដូចស្រូវសម្លៃឬក៏ប្រភេទទឹកមួយចំនួនដែលបងប្អូនតែជុំជុំគ្នាណាតែទឹកនេះធានាថាវាមិនពុលទឹកនេះធានាថាវាមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពកដោបឬសុខភាពអ្នកចាំទេអ្នកយកតែញ៉ាំក៏មិនប៉ះពាល់ដែរអានេះខ្ញុំលឹតសុតឲ្យមើលហ្មងបាទនេះដៃខ្ញុំបាទឥឡូវធ្វើម៉េចឃើញមុខខ្ញុំដោយសារតែខ្ញុំនៅកណ្ដេះបងប្អូនណាថ្ងៃនេះចូលកាមេរ៉ាទៀតបងប្អូនស្គាល់ទៀតដោយសារលឹតទឹកបន្លែបៃតងដល់មើលទាំងអស់គ្នាបងប្អូនណាបាទអត់មានដកដៃទេណោខ្ញុំលឹតឲ្យមើល2 3 4មើលទាំងអស់គ្នាពុលហើយបងប្អូនខ្ញុំផឹកចេះទៀតបាទត្រង់នេះតែខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាទឹកបន្លែបៃតងមិនមែនគីមីទេមិនមែនថ្នាំទេចឹងមូលហេតុអីដែលខ្ញុំហ៊ានភ្លក់ទឹកបន្លែនេះដើម្បីឲ្យបងប្អូនអស់មន្ទិលថាកដោបទៅប្រើថ្នាំគីមីប្រើទៅខ្លាចកដោបងាប់ឥឡូវខ្ញុំលើកឲ្យមើលហើយខ្ញុំចេបឲ្យមើលទៀតវាមិនមែនសម្រាប់ផឹកទេតែដើម្បីបង្ហាញជូនពុកម៉ែបងប្អូនថាវាគឺជាសារធាតុដែលគ្មានសារធាតុថ្នាំនិងគីមីទេអញ្ចឹងទឹកបន្លែបៃតងនេះខ្ញុំចង់ជម្រាបទៅកាន់បងប្អូនថាត្រូវទាំងសត្វចិញ្ចឹមមានឈាមត្រូវទាំងសត្វចិញ្ចឹមអត់ឈាមគ្មានខ្ញុំអាចនិយាយថាគ្មានថ្នាំឬសារធាតុណាមួយដែលយើងអាចប្រើទៅលើសត្វអត់ឈាមបានទេសត្វអត់ឈាមកដោបចង្រិតគឺជាសត្វដែលងាយពុលសត្វដែលខ្សោយសុខភាពខ្សោយ
ចឹងមិនអញថាពេលដែលត្រូវឆ្នាំមូសធូបមូសគេដុតសំរាមថង់ផ្លាស្ទិកឬក៏គេបាញ់ឆ្នាំស្មៅនៅចិត្តមុងកដោបងប្អូនឆ្នាំគីមីមួយចំនួនស្មៅដែលបងប្អូនច្រូតនៅក្រោមដើមតរេនគេបាញ់ឆ្នាំបំពន់តរេនតរេនដើមពោតដែលបងប្អូនទៅកាត់យកមកឲ្យស៊ីជាពិសេសដើមពោតប្រយ័ត្នប្រយែងបងប្អូនណាដើមពោតដែលមានគេបាញ់ឆ្នាំតកៅតែបើដើមពោតយើងបានខ្លួនឯងមិនប្រើឆ្នាំតកៅអូខេគឺល្អពោតក៏វាស៊ីដែរកដោបចក្រិតហើយចោអាសូឡាចោអាសូឡាដែលគេដាំគេដាក់ឆ្នាំតកៅបងប្អូនយកចោអាសូឡាមកកដោបស៊ីឲ្យចក្រិតស៊ីពុលងាប់អស់នេះឃើញទេអញ្ចឹងឯនេះខ្ញុំមកបកស្រាយតាក់ទងទៅនឹងទឹកប្រឡាយបៃតងវាមិនមែនជាសារធាតុគីមីទេសូមបងប្អូនប្រើដោយទំនុកចិត្តមិនមែននៅសុកសុកបងប្អូនឃើញខ្ញុំលិតទឹកចឹងចឹងទេបាទដើម្បីសំដែងឲ្យបងប្អូនកុំមានមន្ទិលខាងប្រើទៅខ្លាច់ងាប់កដោបងាប់ច្រិតណូតិចទៀតខ្ញុំយកទៅបាញ់លើស្មៅហើយដាក់ឲ្យកដោបស៊ីព្រាមខ្ញុំដាក់ទាំងអាតូចដាក់ទាំងអាធំមកថ្ងៃនេះបាទអញ្ចឹងយើងបកស្រាយចំនួនទី1ច្បាស់ហើយអ្វីជាទឹកប្រឡាយបៃតងគឺជាម្សៅប្រូតេអ៊ីនបែបធម្មជាតិ 100% ដែលចម្រាញ់ចេញពីស្លឹកបន្លែបៃតងគ្រប់មុខទាំងអស់តែខ្ញុំអត់ដឹងលឹកអីខ្លះទេខ្ញុំជាវពីគេមកដែរទេនិយាយសំដែងអញ្ចឹងហ្មងមិនមែនខ្ញុំចេះធ្វើណាបងប្អូនណាបាទម្សៅបន្លែនោះជាជាវគេមកទេបាទបាទបាទអញ្ចឹងយើងចូលដល់សំណួរទី2ទឹកអ្វីដែលអាចប្រើឲ្យកណ្ដុកបាញ់លើស្មៅលកជេចំណីគ្រប់ប្រភេទបាញ់លើចំណីកូនមាន់ឲ្យកណ្ដុកឲ្យចរិតស៊ីបានទឹកអ្វីនេះកណ្ដុកទឹកនៅមុខស្មាតោកុំឲ្យដោយនេះបងគេណាកុំឲ្យដោយ franchise បងគេយកគេប៉ឹងបាទអញ្ចឹងទឹក20លីត្រនេះគឺទឹកដែលយើងអាចញ៉ាំបានបាទអញ្ចឹងទឹកនេះគឺបងប្អូនអាចប្រើលាយបាញ់កដោបបានឃើញទេបាទទឹកនេះណាទឹកអា20លីត្រ20លីត្រនេះណាម៉ាក់និយាយហៅឲ្យក្រោយបងប្អូនកុំខ្វល់ឲ្យតែទឹកយើងអាចញ៉ាំបានគឺយើងអាចយកទៅបាញ់លើស្មៅបាញ់ទៅលើចំណីឲ្យកដោបឲ្យចរិតស៊ីបានហើយឃើញទេអញ្ចឹងទឹកដែលខ្ញុំផ្ដោតជូនពុកម៉ែបងប្អូនប្រើគឺមានតែ2តែប៉ុណ្ណោះទី1ទឹកនេះបាទទឹកអា20លីត្រនេះទឹកដោនេះទី2ទឹកដែលល្អជាងនេះមួយទៀតគឺទឹកអណ្ដូងមិនថាអណ្ដូងដៃអណ្ដូងដៃអណ្ដូងជាជីកដាក់ខ្នោះបាទកន្លែងលោកពុកម៉ែបងប្អូនបើពុកម៉ែបងប្អូនដឹងតែស្គាល់ខ្លាចក្មេងៗគាត់អត់ស្គាល់ថាអណ្ដូងដៃហ្មងអណ្ដូងដៃអណ្ដូងមានខ្នោះបាទឬអណ្ដូងស្នប់ឬអណ្ដូងគេខួងគឺប្រើបានល្អជាងទឹកនេះផងយើងប្រើបាញ់លើកដោបាញ់លើចរិតអត់មានបញ្ហាទេបាទអញ្ចឹងខ្ញុំដូសទឹកអណ្ដូងបាទផ្ទះខ្ញុំប្រើទឹកអណ្ដូងអណ្ដូងស្នប់អណ្ដូងគេខួងណាបាទនេះគឺពីងទឹករបស់ខ្ញុំបាទនេះគឺធុងសាំងទឹកដែលខ្ញុំប្រើនៅកន្លែងផ្ទះបាទខ្ញុំបងប្អូនមើលចានឆ្នាំងទាំងអស់នៅនេះទេបាទទឹកដែលយើងដាំបាយធ្វើម្ហូបតែបច្ចៈណាទឹកនេះអត់មានដាក់ថ្នាំអាបែតទេបងប្អូនមើលបាតពីងណាអត់មានដាក់ថ្នាំអាបែតសម្រាប់ទឹកទៅទេព្រោះយើងលាងប្រចាំថ្ងៃឬក៏ពីរថ្ងៃបីថ្ងៃយើងលាងម្ដងបាទទឹកដែលមានប្រើថ្នាំអាបែតយកមកប្រើងាប់អស់ហើយសັບអត់ឈាមប្រើទឹកដែលមានថ្នាំអាបែតគឺសារ៉ូងាប់ទាំងអស់បាទថ្នាំអាបែតគឺវាសម្រាប់ទឹកទឹកសັບអត់ឈាមអញ្ចឹងកដោបចរិតយើងក៏អត់ឈាមដែរបាទអញ្ចឹងទឹកដែលអាចប្រើបានគឺមានតែទឹកដែលយើងអាចញ៉ាំបានទឹកដែលយើងដូរ20លីត្រឬទឹកសុទ្ធដែលយើងអាចញ៉ាំបានហើយនឹងទឹកអណ្ដូងបាទអណ្ដូងដៃដូរស្នប់ហាមយកទឹកគិតហាមយកទឹកភ្លៀងហាមយកទឹកដែលមានដាក់ថ្នាំអាបែតចូលបងប្អូនបាទតោះយើងទៅលាយទឹកបន្លែបៃតងទាំងអស់គ្នាឥឡូវយើងមកលាយខ្ញុំជម្រាបទៅកាន់ពុកម៉ែបងប្អូនថាទឹក1លីត្រដាក់2គម្របទឹកសុទ្ធនេះគម្របទឹកសុទ្ធឃើញបងប្អូនគីវគីវបាទតែមុននឹងប្រើយើងកលែងវាតិចទៅដើម្បីឲ្យអាកកមកសាយបន្លែបៃតងហ្នឹងវារត់សុទ្ធល្បាយទឹកបន្លែណាបាទអញ្ចឹងកណ្ដុងនេះវា2លីត្របងប្អូននេះ2លីត្រណាអញ្ចឹង1លីត្រដាក់2គម្របអញ្ចឹងបងប្អូនថាក្នុង2លីត្រហ្នឹងតើខ្ញុំអាចដាក់បាន5បាយទេនេះបាន2ណាបងប្អូនរាប់មក2បាទ3 4ឥឡូវ4ណាខ្ញុំថា1លីត្រប្រើ2គម្របចុះបងប្អូនថាចុះបើលើងាប់កដោបងាប់ចរិតអត់ឥឡូវខ្ញុំដាក់6បើដល់បាទ4ណា5 6កុំឲ្យសង្ស័យសារធាតុគ្មានគីមីបងប្អូនដាក់លើក៏អត់ងាប់ដែរនិយាយចឹងមកបើងាប់ហើយខ្ញុំលឹកមិញបាទខ្ញុំលើកមិញហើយខ្ញុំនឹងនិយាយកោបងប្អូនណានេះមើលទឹកអូខេបងប្អូនឃើញខោផ្លែគាត់ដាក់ទឹកផ្លែបៃតងចូលទឹកយើងដែលថ្លាវងហ្នឹងទៅជាពណ៌បៃតងទាំងអស់ហេបាទមូលឲ្យចិត្តតោះយកទៅបាញ់ស្មៅដាក់កដោបយើងស៊ីមើលវាងាប់មែនអត់បាទវាអត់មានរឿងងាប់ទេមានតែធ្វើកដោបយើងខ្លាំងកដោបយើងចាប់គូមិនខ្សោយមិនងាប់វៃដាក់ប្រូចជាពិសេសប្រមូលផលបានច្រើនតោះទៅបាញ់ដាក់ស្មៅហើយឲ្យកដោបស៊ីទាំងអស់គ្នាបងប្អូនណាចាំបងប្អូនមើលសុខភាពកដោបសិនចាំយើងមកបាញ់ស្មៅទាំងអស់គ្នាបាទយើងមើលណាអស់ឆាញ់ណាបាញ់ទាំងស្មៅបាញ់ទាំងចំណីកូនមាន់មកឲ្យដឹងថាទឹកបន្លែបៃតងនឹងវាសំខាន់ប៉ុណ្ណា
ហើយយើងមើលទៅមើលសុខភាពបដោពុំចាប់គូណាអត់មានងាប់មួយទេបងប្អូនណាអញ្ចឹងយើងយកទស្សនាមើលសុខភាពបដោទាំងអស់គ្នាហើយបដោល្អបែបនេះបងប្អូនពិតជាស្រឡាញ់តែយើងត្រូវដឹងថាយើងចាំបែបណាដើម្បីបានបដោប៉ុណ្ណឹងតោះវីដេអូរៀងវែងតិចហើយតែដើម្បីឆ្លើយនឹងសំណួរឆ្លើយនឹងសំងល់របស់បងប្អូនដែលគាត់នៅមានមន្ទិលនៅចង់សួរនាំឲ្យបានច្បាស់ណាមុននឹងប្រើប្រាស់ពីព្រោះបងប្អូនគាត់ខ្លាចមានហានិភ័យក្នុងការងាប់របស់គាត់គាត់ស្រឡាញ់ណាបាទតោះយើងបាញ់ទឹកនេះដាក់ស្មៅអញ្ចឹងថ្ងៃនេះយើងមានស្មៅ3មុខទី1ដើមខ្វាងស្មៅខ្វាងធម្មជាតិទី2បាទទី2ស្មៅស៊ូពើនៃពីទី3គឺស្មៅគីងក្រាស់ស្មៅគីងក្រាស់ឬស្មៅរ៉ូស៊ីបាទគឺកាត់មកក្រោយថ្មីថ្មីហ្មងបងប្អូនណាបាទអញ្ចឹងយើងបាញ់មកបងប្អូនបាញ់ប្រហែលមកបាញ់ស្មៅឲ្យឃើញសណ្ដានបងប្អូនណាបាទបើកដោបទូចបាញ់គាត់តែមកឃើញចំហាយទឹកដូចទឹកសើមទៅបានហើយតែបើកដោបធំបងប្អូនបាញ់រៀងសើមតិចក៏អត់អីដែរបាទអញ្ចឹងយើងមើលទាំងអស់គ្នាបងប្អូនណាបាញ់ហើយយកដាវស៊ីហ្មងបាទបាទឃើញបងប្អូនសើមសើមសើមតែទឹកផ្លែហ្នឹងដាក់ចូលមកបាទកាមេរ៉ាមែនអត់មានទេថតខ្លួនឯងនិយាយខ្លួនឯងទៅអញ្ចឹងបងប្អូនយើងប្របាក់មើលបន្តិចតែដើម្បីបានជាចំណេះដឹងដើម្បីបានជាចំណូលពិតប្រាកដសូមបងប្អូនតាមដានវីដេអូឲ្យចប់មុននឹងធ្វើមួយអ្វីមួយណាបងប្អូនណាបាទកុំឲ្យមានខាតបង់វាយើងដឹងហើយលួយមិនមែនស្រួលរោទេអញ្ចឹងបើបងប្អូនចង់បានចំណូលពិតប្រាកដហើយចង់បានកដោបដែលមានគុណភាពកដោបដែលចិញ្ចឹមទៅម៉ួយទៅសើចង់បានទិញហើយទិញទៀតមើលវីដេអូឲ្យជាក់ចាំធ្វើបាទនោះដាក់ចូលហើយបងប្អូនមើលសកម្មភាពកដោបបាទមែនជីវទឹកប្លែកបៃតងជូនបងប្អូនខ្លួនឯងអត់ដាក់ឲ្យស៊ីអត់ទេណាអត់ទេមុននឹងនិយាយមុននឹងចែកម្លែកគឺឲ្យវាស៊ីរាប់ឆ្នាំហើយបើចង្រិតវិញមិនតិចឆ្នាំទេបងប្អូនណាចង្រិតជាង10ឆ្នាំហើយបាទកដោបគឺយើងទៅតែចូលក្បាល3ឆ្នាំទេអញ្ចឹងមានន័យថាយើងចែករំលែកមិនបានជាស្មានទេគឺយើងធ្វើច្បាស់ច្បាស់មុននឹងយើងចែករំលែកអត់និយាយរឿងគ្រោះថ្នាក់អត់និយាយរឿងខាតប្រយោជន៍ទេបាទបងប្អូនឃើញហើយនេះយើងឲ្យចាប់គូចាប់គូស៊ីហ្នឹងវិញហ្នឹងបងប្អូនតែងនិយាយថាកដោបខ្ញុំងាប់កដោបខ្ញុំខ្សោយវិញចាប់គូតោះដាក់ថែមទៀតណាបងមើលស្មៅវិញបាញ់តិចទៀតបាទរួចយកដាក់ទៀតវិញយើងយកលើមកក្រោមវាអត់សូវសើមអញ្ចឹងណាបងប្អូនណាបងប្អូនបាញ់ហើយគឺស៊ីល្អខ្លាំងមែនទែនបងប្អូនតោះដាក់ចូលដាក់ចូលដាក់ចូលជាស្រ័យណាបងប្អូនណាវីដេអូរៀងវែងតិចហើយដើម្បីបានចំណេះដឹងពិតបើមិនយើងធ្វើខ្លីខ្លីនិយាយបបោលនិយាយច្បោលនិយាយអាដេបដប់ដើម្បីបងប្អូនយកទៅធ្វើអត់មានចំណឿក្នុងចិត្តហើយយើងធ្វើទៅមិនបានសិនផលធ្វើមិនត្រូវទៅតាមការណែនាំវាទៅជារឿងមួយខកចិត្តទៅវិញបាទខ្ញុំអង្គុយឃើញគឺសំឡាញ់ទឹកហ៎បាទអញ្ចឹងយើងបាញ់ខាងក្រៅហើយបានដាក់ចូលមុងឃើញណាមូលហេតុដែលខ្ញុំមិនចង់ឲ្យបងប្អូនបាញ់ក្នុងមុងបាញ់ក្នុងមុងវាមិនដល់ថ្នាក់ងាប់ទាំងអស់ទេតែឧទាហរណ៍ថាយើងបាញ់ទៅចង់មកកដោបកំពុងសក់អញ្ចឹងកាលណាចង់មកកដោបកំពុងសក់វាធ្វើឲ្យកដោបកំពុងសក់នឹងគ្នាសក់ចេញឲ្យរួចអញ្ចឹងតែខ្ញុំតែងលើកទឹកចិត្តថាបាញ់ខាងក្រៅហើយបាញ់ទឹកបន្លែខាងក្រៅហើយចាំដាក់ចូលមុងអញ្ចឹងមូលហេតុដែលយើងបាញ់ពីក្រៅគឺវាអញ្ចឹងមិនខ្ញុំឲ្យបងប្អូនបាញ់ខាងក្រៅនឹងគ្មានមូលហេតុទេគឺមូលហេតុដើម្បីកុំឲ្យប៉ះពាល់ទៅដល់កដោបកំពុងសក់បាទអញ្ចឹងថ្ងៃនេះរៀងវីដេអូយូរតិចហើយមានតាំងពីភ្លុកទឹកបន្លែបៃតងមានតាំងពីបាញ់ឲ្យមើលហើយយើងទស្សនាទាំងអស់គ្នាកដោបស៊ីហើយយើងមើលសុខភាពកដោបមើលតើស្រឡាញ់ទេប៉ណ្ណឹងបាទបងមើលទៅវាស៊ី 100% ហ្មងបាទឯងកដោបធំកដោបដកអាកាក៏ខ្ញុំឲ្យស៊ីក៏ខ្ញុំបាញ់អាកដោបទៅញាស់បាន3 4ថ្ងៃក៏ខ្ញុំឲ្យស៊ីតោះទៅមើលអាកដោបកំពុងញាស់បាន3ថ្ងៃម្ដងញាស់បាន3ថ្ងៃបងប្អូនបាញ់ប្រហើរតិចតិចបានហើយណាកុំបាញ់ប្រហើរខ្លាំងបាញ់មកដូចទឹកសើមណាបាទអញ្ចឹងយើងទៅមើលទាំងអស់គ្នាណាបងប្អូនយើងឃើញហ្នឹងនេះវាស៊ីខ្លាំងហើយវាល្អខ្លាំងណាស់ដែរខ្ញុំស៊ូមជូនបងប្អូនមើលបន្តិចថាមានងាប់ណាបងប្អូនតាមដានទាំងអស់គ្នាណាខ្ញុំថតទាំងអត់មានបានសម្អាតអីទាំងអស់នេះលីមួកក៏នៅបងប្អូនមើលនេះជុំវិញស្នូកចំណីនេះបាទឃើញទេលីមួកក៏នៅអីទៅនៅទាំងអស់អត់មានទាន់បានសម្អាតទេទស្សនាចុះបាទមកថាមុននឹងថតនឹងសម្អាតបាត់ត្រង់អស់ហើយណូអត់ទេអត់ទេថែមចំណីនោះសិនលីមួកចាំខ្ញុំបរិជជូនពុកម៉ែបងប្អូនមើលណាបាទបងប្អូនមើលឡាយកែងណានេះឃើញទេសិនតែលីមួកវាឃើញទេបាទបាត់ក្រោមសិនលីមួកឃើញទេយើងបកមើលគ្នាវិញចឹងមកច្បាស់ទាំងអស់គ្នាណាកុំឲ្យបងប្អូនប្រើទៅហើយធ្វើខុសបច្ចេកទេសធ្វើមិនត្រូវខ្លួនឯងទៅបន្តទឹកបន្លែបៃតងអីវាអត់សមទេខ្ញុំភ្លុកឲ្យមើលហើយខ្ញុំប្រើឲ្យមើលហើយ
តែទឹកដែលអាចប្រើបានមានតែទឹកអណ្ដូងហើយនឹងទឹកកណ្ដុង20លីត្រដែលយើងដូរយកមកញ៉ាំបានបាទឬក៏ទឹកសុទ្ធបាទរួចទឹកសុទ្ធគេកំណត់ពេលហាស់ច្បាស់លាស់ណាមនុស្សអាចញ៉ាំបានអញ្ចឹងបងប្អូនយកមកប្រើជាមួយទឹកកន្លែងបៃតងបានហើយហាមផ្ដាច់ទឹកភ្លៀងទឹកដែលមិនអាចប្រើលើកណ្ដុងបានដូចជាទឹកភ្លៀងទឹកគីបដែលគេតតាមផ្ទះអញ្ចឹងទឹកគីបដែលតតាមផ្ទះបើកន្លែងណាល្អខ្ញុំអត់ដឹងទេតែសម្រាប់កណ្ដុងចរិតខ្ញុំបើប្រើទឹកគីបគឺងាប់អស់តែហ្មងអញ្ចឹងមូលហេតុគឺគេប្រើខ្លោបំបត្តិក្លិនទី1ខ្លោទី2សាច់ជូរទី3ខែនេះគឺគេដាក់ថ្នាំអាបែតទាំងកញ្ចប់ទាំងកញ្ចប់ទៅក្នុងទឹកគីបនឹងបាទអញ្ចឹងកន្លែងខ្លះក៏ប្រើកន្លែងខ្លះក៏មិនប្រើតែខ្ញុំនិយាយនេះមិនមែនប៉ះពាល់ទេគឺខ្ញុំនិយាយឲ្យច្បាស់ទៅកាន់ពុកម៉ែបងប្អូនដែលកំពុងតែចិញ្ចឹមកដូបអញ្ចឹងបើសិនជានិយាយទៅប៉ះពាល់ដល់អ្នកលក់ទឹកគីបអ្នកអីសូមអធិស្ឋានពីព្រោះបងប្អូនធ្វើត្រូវស្តង់ដារហើយមិនមែនខុសស្តង់ដារទេពីព្រោះបងប្អូនធ្វើសម្រាប់មនុស្សប្រើមិនមែនសម្រាប់កដូបប្រើទេអញ្ចឹងពុកម៉ែបងប្អូនដែលលក់ទឹកគីបសូមកុំប្រកាន់ណានេះខ្ញុំនិយាយទៅតាមជំនាញនិងបទពិសោធន៍ពេលដែលខ្ញុំប្រើជាមួយទឹកដងហើយនឹងទឹកដែលយើងអាចញ៉ាំបានដែលគេដូរកដងខៀវក្រហម20លីត្រនោះអាកដង20លីត្រពណ៌ខៀវនោះគឺយើងប្រើបានទៅលើកដោបអញ្ចឹងណាបងប្អូនណាបាទតោះឥឡូវមិនតិចទៀតសិនចាំធ្វើអាទូចវិញទៅយាយបងប្អូនណាអញ្ចឹងនេះចំណៃកូនមន់ចំណៃកូនមន់នេះវាមិនមែនកិនទេហើយក៏មិនមែនវាយឲ្យម៉ត់ដែរតែវាស៊ីអាគ្របអស់វានៅតែម៉ត់អញ្ចឹងខ្ញុំខ្ជិលលើកស្នូកមកក្រៅឥឡូវខ្ញុំបាញ់តែបញ្ជាក់ណាបងប្អូនលើកស្នូកមកបាញ់ខាងក្រៅល្អកុំបាញ់អញ្ចឹងដូចខ្ញុំតែខ្ញុំខ្ជិលលើកណាដោយសារខ្ញុំឃើញអាកដោបខ្ញុំលែងសអហើយតែបងប្អូនឃើញតែខ្ញុំបាញ់ហ៎បាទខ្ញុំបាញ់ទៅលើចំណៃកូនមន់តិចតិចទៀតដើម្បីឲ្យចំណៃកូនមន់នឹងវាមានប្រូតេអ៊ីនខ្ពស់ដើម្បីឲ្យចំណៃកូនមន់នឹងកដោបចូលចិត្តស៊ីបាទហ៊ាននិយាយហ៊ានធ្វើហ៊ានថាគឺហ៊ានផ្ដោតនឹងចែកបទពិសោធន៍បើថាបងរៀនហ្វ្រីហើយគឺហ្វ្រីហើយបងប្អូនមកដល់ផ្ទះក៏នៅតែហ្វ្រីដែរខ្ញុំមិនដែរបានយកលុយបងប្អូនណាមករៀនដល់ផ្ទះទេអញ្ចឹងកន្លែងនេះគឺខ្ញុំនៅតែអាងថាទឹកបន្លែបៃតងគឺជាទឹកធម្មជាតិបន្លែធម្មជាតិប្រូតេអ៊ីនខ្ពស់មិនបានធ្វើឲ្យកដោបឬចរិតងាប់នោះទេសូមពុកម៉ែបងប្អូនប្រើដោយទំនុកចិត្តដើម្បីបានទិន្នផលខ្ពស់កដោបដាក់ពងបានច្រើនតោះទៅមិនតិចទៀតព្រោះខ្ញុំនិយាយមិញថាទៅមើលអាកដោបទូចទូចខ្ញុំហ៊ានដើរស៊ីយោអត់បាទខ្ញុំដើរស៊ីណាអញ្ចឹងសរុបមិនតិចសិនសំណួរ3ហ្នឹងខ្ញុំឆ្លើយអស់ទី1ទឹកបន្លែបៃតងជាអ្វីខ្ញុំភ្លុកឲ្យមើលហើយទី2ទឹកអ្វីដែលប្រើបានជាមួយកដោបមានតែទឹកដងហើយនឹងទឹកដោ20លីត្រឬក៏ទឹកសុទ្ធដែលយើងអាចញ៉ាំបានហើយចូលសំណួរទី3ទឹកមិនអាចប្រើប្រាស់បានគឺទឹកភ្លៀងឬក៏ទឹកគីបឬក៏ទឹកដែលមានដាក់អាបែតកុំឲ្យកើតទៅទឹកមិនអាចប្រើបានទៅលើកដោបនឹងចរិតទេអញ្ចឹងសរុបមកវិញងាយស្រួលស្រាប់តែទៅមើលអាកដោបទូចទូចទៅញាស់បាន3ថ្ងៃខ្ញុំដាក់ឲ្យវាស៊ីជាមួយទឹកបន្លែបៃតងទាំងអស់គ្នាតោះបងប្អូនអញ្ចឹងដោយសារវាមានសំណើមខ្លះហើយខ្ញុំបាញ់ថែមតិចទេបងប្អូនណាយើងយកដាក់ទូចទូចស៊ីបាទទូចទូចទៅញាស់បាន3ថ្ងៃ4ថ្ងៃទេទៅតែសក់ម្ដងណាទៅតែសក់ម្ដងខ្ញុំក៏ដាក់ឲ្យស៊ីដែរតោះខ្ញុំយកទៅដាក់ស៊ីណាបងប្អូនណាតោះបងប្អូនតោះរូបខ្វាច់ដាក់ទូចលុកញ៉ាទូចទូចណាបាទយើងច្បាស់ទាំងអស់គ្នាអញ្ចឹងកុំឲ្យយកទៅប្រើហើយមានអារម្មណ៍អឺតិចដាក់ទៅងាប់អស់ទៅណាបាទអញ្ចឹងនេះគឺជាចំណើយកដោបមិនអាចត្រូវទឹកភ្លៀងកដោបមិនអាចយកទឹកភ្លៀងមកបាញ់លើស្មៅមកបាញ់លើស្លឹកចេកឲ្យវាស៊ីបានទេបាទទឹកភ្លៀងហើយនឹងទឹកគីបទឹកគីបគេតតាមផ្ទះណាបងប្អូនណាព្រោះទឹកនេះជាប្រភេទទឹកស្អាតគេប្រើសារធាតុមួយចំនួនដែលយើងអត់ដឹងហើយយើងយកមកដាក់លើសត្វអត់ឈាមគឺងាប់អញ្ចឹងណាបាទបងប្អូនឃើញនេះនៅផ្លេកផ្លេកឡើយទេឃើញយើងដាក់ទេនេះយើងមើលទស្សនាកូនកដោបប៉ុណ្ណាខ្ញុំដាក់ស៊ីនេះបាទអាខ្លះសក់បានម្ដងហើយបងប្អូនណា3ថ្ងៃនេះពេញលោកព្រៀតទេបងប្អូនទស្សនាមើលខ្លួនឯងនេះនេះកូនកដោបមកខ្លាំងជាងឃើញបងប្អូនបាទទូចៗមែនតើណាខ្ញុំញោមបាន2 3ថ្ងៃទេបាទសរុបគឺទៅ3ថ្ងៃទេនេះបងប្អូនឃើញហើយអានេះគឺស្មៅមើលទឹកលេខលេខទៅហើយនេះបាទអញ្ចឹងមិនមែនពេលដែលបងប្អូនមានបញ្ហាកដោបបងប្អូនប្រឹក្សាខ្ញុំនឹងផ្ដល់សេចក្តីលំអិតជូនថាកដោបបងប្អូនមកពីស្អីឲ្យច្បាស់តែខ្ញុំចែកម្លែកមួយមួយគឺច្បាស់ណាស់ឲ្យតែពួកម៉ែបងប្អូនតាមដានវីដេអូដោយលំអិតហើយយកចិត្តទុកដាក់បាទអញ្ចឹងខ្ញុំសូមបញ្ចប់ការចែកម្លែកនៅវីដេអូទី19នេះទៅកាន់ពួកម៉ែបងប្អូនហើយបើមានជាសំណួរលើកឡើងចង់បានវីដេអូបែបណាខ្ញុំនឹងបង្ហាញវីដេអូបែបនោះបាទតោះអរគុណជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាសុខសប្បាយហើយបើចង់បានពូជកដោបដែលមានការធានាខុសត្រូវហើយមានការប្រឹក្សាច្បាស់លាស់មិនធ្វើលុំលុំហើយប្រឹក្សាជាមួយអ្នកធ្វើដូចខ្ញុំ 100% អាចតេតងមកបានពូជកដោបមានការធានាច្បាស់លាស់ហើយផ្ដល់បទពិសោធន៍ជាក់លាក់ហើយមិនត្រឹមតែប៉ុណ្ណោះយើងនឹងជួយរកទីផ្សារជូនពុកម៉ែបងប្អូនហើយខ្ញុំក៏ជាអ្នកទិញកដោបបោះកដោបចេញដែរបាទសូមអរគុណនិងជម្រាបលា